នេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាពីរបៀបធ្វើទឹកផ្លែប៉េះសូមអរគុណក្នុងការទស្សនាវីដេអូមួយនេះជាមួយនឹងការ like និង share វីដេអូមួយនេះផងដែរសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹង follow page របស់យើងខ្ញុំដើម្បីនឹងទទួលបានវីដេអូថ្មីបន្តថែមទៀតសូមអរគុណ